ឯកណាស់ថៃបងប្អូននៅឡើយនេះនេះគឺយន់ផ្លាស់ម្ចាស់ផ្ដោម្ចាស់អ្នកដែលចង់ជួលខុនដូឬក៏សេងខុនដូឬក៏លូតែលូដេលូខុនដូអផាតមែនឯនេះគឺជាវយកទៅប្រើបងប្អូនហើយពាក់ព័ន្ធជាមួយនឹងថងមេកណាស់ថៃថងមេកណាស់ថៃនេះគឺបងប្អូនជើងអ្នកដែលគាត់អាសាធឺតនាតាមផ្លូវគាត់ខ្លាចគាត់អីបងប្អូនយកថងមេកណាស់ថៃយកទៅប្រើព្រោះក្នុងនេះមានយន់ប្រាប់ដាក់ឲ្យបងប្អូនយើងប្រើហ្មងទាំងយន់អឺកថានឹងទាំងយន់យើងគូដេដាយគេហៅកថានេះគឺកថាស្នេហ៍នៃការលុបដោបងជួតនឹងចតែយើងនៅមួយគ្នាទៅពីសំដែងបន្តិចប៉ុន្តែសំណាក់មួយការអកាសពលជារពីអ្នកយើងនឹងការរកដូចគូកម្មក៏អាចថាបានម៉ែឆ្នាំរោងនឹងឆ្នាំឆ្នាំរោងខែនឹងចង់បើតូបលក់ខោអាវល្អអត់អរគុណម៉ែបើទៅប៉ុន្តែចាំយើងលក់ដូរអីយើងលក់ទៅតាមស្រួលយើងក៏មិនខ្ជិលលុយធនាគារគេយកមកលក់អះចាខ្ញុំឃើញអ្នកខ្លះគឺគាត់អត់ទេគាត់ព្យាយាមមានលុយក្នុងដៃប៉ុណ្ណឹងគាត់រីកឯប៉ុណ្ណឹងដល់ទៅគាត់រត់អត់រួចគាត់ទៅយកលុយធនាគារមកថែមទៀតគប់គប់គប់ទៅដល់ពេលខាតអាផ្ទះខ្លួនឯងគឺជាប់បណ្ដោះធនាគារដែរម៉ែមកម៉ែនិងមកមីយកកូនឆ្នាំអីល្អម៉ែមួយមកមីហើយយកកូនឆ្នាំមកម៉ែក៏ឆ្នាំមកមីក៏បានឆ្នាំជន់ម្ដាយឆ្នាំជន់ឪពុកវាមិនមែនឆ្នាំមិនឈុំទេជន់មេថាបើដកទៅហាមឡើងខ្លាំងគឺឡើងគុណនឹងពីរតែមិនសូវទៅចុះអត់ចុះហែងមានតែត្រឹមតែមិនត្រឹមតែប៉ុណ្ណោះឧទាហរណ៍ថាពីរទៅតឹមគ្នាបានត្រឹមមកតឹងប៉ុន្តែអ្នកខ្លះក៏អត់ជួលទេក៏បញ្យល់គេថាអាឆ្នាំជន់គ្នានឹងគឺឆ្នាំមិនឈុំទៅទៅចិញ្ចេះវិញទៅយល់ថាសេះមកគូរត់កាន់តែខ្លាំងតែមិនទេបានប៉ាប៉ែមកគូដើរបានឆ្ងាយប៉ាប៉ែចាំមើលតើវាមានគ្នាស៊ីហ៎វាដើរម៉ាក់ដើរអោប៉ាត់ណាប៉ាត់ណីតែបើវានៅម្នាក់ឯងវាស៊ីតែប្រឡោះហ្នឹងឯងប៉ុន្តែទោះតែបានឈឿនអស់ស្លឹកកដៅនោះវាស៊ីដល់កំពូលតែវាទៅឆ្ងាយវាស៊ីតែប្រឡោះហ្នឹងតើចូលប្រធានបទរបស់យើងអ្នកដែលកើតនៅក្នុងឆ្នាំខាជំនថក2ថ្ងៃទេ21ដល់ចុងខែជួបលេខសក្ការៈអ្វីខ្លះកើតឡើងអ្វីខ្លះដែលយើងមានការប្រុងប្រយ័ត្នថ្ងៃទី21កុំទុកចិត្តអាណាអសោះជារៀបសួរមកជើងពូអ្វីក៏ដោយតកតងជាមួយនឹងការធ្វើតំណាងរបស់យើងឬការប្រាទុនរបស់យើងខ្សោយហើយមានការប្រុងប្រយ័ត្នបន្តិចកុំទុកចិត្តអាណាសោះនៅពេលវេលានេះមានន័យថាអ្នកដែលទុកចិត្តគេស្មានយើងយកអាវុធមួយទៅឲ្យអ្នកនោះអញ្ចឹងបើអ្នកនោះស្មោះត្រង់មួយយើងគេអត់យកអាវុធនឹងចាក់យើងវិញទេប៉ុន្តែនៅពេលដែលអ្នកនោះវាអត់មានភាពស្មោះត្រង់មួយយើងអាវុធឬក៏កំបិតដែលយើងឲ្យទៅនឹងគឺម្នាក់នឹងយកមកចាក់យើងវិញហើយអញ្ចឹងមិនគេតែនិយាយថាធ្វើអីគេដោយឲ្យចេះរក្សាទ្វារក្រោយសម្រាប់ជីវិតខ្លួនឯងថ្ងៃទី22រាសីរបស់យើងល្អការងារការរកស៊ីមិត្តភាពសុខភាពរបស់យើងរលូនថ្ងៃទី23
តែមានតំណងការងារឬការរកស៊ីទៅដល់រលូនអញ្ចឹងមានន័យថាល្អមែនម៉ែល្អតាពាក់ព័ន្ធជាមួយនឹងឱកាសនៃការជិះអាចារ្យពិសេសការងាររលូននេះតែមនោយន្តនាប្តីពន្ធណាមាត់យើងមានការប្រុងប្រយ័ត្នតិចកុំនិយាយតាមចិត្តចង់សូមទុំចិត្តខ្មែរទាំងអស់គ្នាបងប្អូនមានតែខ្មែរដែលស្រាញ់ខ្មែរខ្មែរតែមួយមិនថាខ្មែរបងខ្មែរកដាលខ្មែរកម្ពុជាគ្រប់គឺជាខ្មែរអត់តែអ្នកណាមានឈាមជ័រជាខ្មែរគឺអ្នកដែលជាស្រាញ់ខ្មែរលើកលែងតែអ្នកហ្នឹងមិនមែនឈាមជ័រជាខ្មែរបានមិនស្រាញ់ខ្មែរនៅថ្ងៃទី24ប្រយ័ត្នប្រយែងចាសុខភាពតំណែងការងារឬក៏មនោចេតនាមួយចំនួនដែលយើងមិនអាចទុកចិត្តបានរីស្លាញ់ម្នាក់ហ្នឹងឬក៏យើងចូលចិត្តម្នាក់ហ្នឹងបើម្នាក់ធ្វើហីហីមកយើងលេងច្រឡំថ្ងៃទេ25មករយៈពេលនេះគិតរឿងការងារការរស់ស៊ីបាននេះមនោចេតនាមួយចំនួនដែលយើងគិតថាយើងអាចចូលចុះចំណោមបានឬក៏យើងធ្វើទឹកប៉ះទាំងកិច្ចណាថយហ្មងអរគុណច្រើនមកបងដាសាគុំជាខ្មែរថ្ងៃទី26បើយើងនិយាយពីលៀបសការៈយើងអត់គិតថាវាត្រូវបានទេប៉ុន្តែវាដូចបដិហាអញ្ចឹងវាមានលៀបសការៈស្នាប់យើងថ្ងៃទី27ចេញចំណាធ្វើការឬចេញចំណាមកការរស់ស៊ីការសហការការធ្វើការការសុខសុខភាពឬអាចនិយាយថាទទួលបានដំណឹងពីតកតមួយនឹងការងារការរស់ស៊ីឬក៏ការរៀនសិក្សាប្រទេសថ្ងៃទី28លៀបយើងមកដល់មិនថាយើងលក់តែលក់ដីលក់កុនអផាតមែនទេមានឱកាសលក់បានថ្ងៃទី29ស្ទះខ្លាំងណាចាស្ទះខ្លាំងហ្មងនេះថ្ងៃទី30ពោលថាបើជិះពាក់លុយគេយើងមានឱកាសសងគេឬក៏មានអ្នកដតៃជិះពាក់យើងមានឱកាសដែលយើងទៀមទាទៅបានមកវិញបាត់ផែបានបញ្ជាក់ថាខាវគួរតែយើងចិត្តទុកដាក់ជាមួយពាក្យសម្ដីឬមនុស្សអាចខាងយើងបន្តិចពេលខ្លះយើងនិយាយលេត្រង់ពេកក៏វាមុតដែរមុតគេហើយមុតដល់ខ្លួនឯងទៀតអញ្ញាទេទេបដាក់ប្រកាន់ថារសាអ្នកដែលកាន់តែក្នុងឆ្នាំហោះថ្ងៃទី21ដែលចុងខែជួបរិស្ការៈអ្វីខ្លះកើតឡើងថ្ងៃទី21រិស័យរបស់យើងតាក់ទងមកយើងធ្វើការក្នុងផ្នែកសវិឬក៏ការរស់ស៊ីរបស់យើងដែលការបំលាស់ទីឧទាហរណ៍យើងផ្លាស់នៅកន្លែងនេះយើងផ្លាស់ទៅកន្លែងផ្សេងឬក៏យើង
គេថាសាខាយើងច្រើនយើងដល់ទៅដល់មកគេថាថាទ្រុបផលិតហ្នឹងណាយើងត្រូវមានលៀបថ្ងៃទី22កលថោះអញ្ចឹងថោះថ្ងៃទី22ការនិយាយចរចាបើយើងមិនថាយើងចរចារឿងការងារឬការរស់ស៊ីទេការចរចាមួយនេះបានសម្រេចចថ្ងៃទី23ពាក់ព័ន្ធជាមួយឱកាសការងារឬការរកស៊ីរបស់យើងលូនថ្ងៃទី24បើយើងដាក់ទុនរកស៊ីដាក់ទៅឬក៏យើងពិសារការងារអីរកស៊ីមួយណាគេពេញចិត្តជួយយើងដែរថ្ងៃទី25បើយើងថ្ងៃទី25ថោះបើសិនជាយើងអត់ការងារធ្វើយើងទៅពឹងមិត្តភក្តិបានណាមួយពេលយើងទៅស្វែងយល់អំពីមុខរបរបើសិនជាយើងអ្នកបើករកស៊ីយើងស្វែងយល់អំពីមុខរបរដែលយើងកំពុងរកស៊ីនឹងយ៉ាងម៉េចថ្ងៃទី26រីស័យយើងល្អពាក់ព័ន្ធជាមួយនឹងរឿងមួយចំណុចដែលយើងមិនគិតថាវាបានផលតែវាបានផលសម្រាប់យើងថ្ងៃទី27ថ្ងៃទី27លុយកាក់ឲ្យគេច្បាក់ឬការងារដែលយើងពឹងអ្នកណាម្នាក់ឲ្យជួយបានថ្ងៃទី28មានឱកាសឡើងតួនាទីតំណែងឬការលូកដោបើយើងមានអ្នកចូលមកបន្តបន្តមនោចេតនាបើយើងមានគ្រួសារក៏ដល់ក៏មានគេញ៉ាយញងយើងដែរណាថ្ងៃទី29បើមានរឿងក្តីក្តាមឬរឿងអីមួយដោះស្រាយចេញថ្ងៃទី29នេះខ្លួនឯងយើងតអ្នកដែលកាត់មួយចាំថោះយើងអាចនឹងមានអ្នកដទៃពឹងពាក់យើងក៏យើងអាចដោះស្រាយចេញឬក៏ខ្លួនយើងផ្ទាល់ថ្ងៃទី30នៅថ្ងៃទី30រឿងរ៉ាវលុយកាក់ការងារមួយចំនួនមានឱកាសនៅមានលៀបចូលទីផងបាទថែមបញ្ជាក់ថាក្នុងខែ8ថ្ងៃទី20ថ្ងៃទី21នេះទៅនេះដល់កាលក្នុងឆ្នាំថោះឲ្យយើងប្រឹងប្រែងឬក៏មើងម៉ាត់ពូការងារឬការរស់ស៊ីយើងតិចបានច្បាស់បានល្អណា